េលដែរដៃចាប់ទូទាំងគ្នាទប់មួយខ្លួនឯងមិនចង់ឲ្យយើងសំឡេងសើចព្រោះចិត្តងើហើយកំពុងតែជឿចាប់ផ្សាយបងដាក់លើខាន់បងត្រូវតែឲ្យអូនមានមេបងដាក់លើខាន់ព្រោះតែស្ដីឯងដែរដេញបងមិនគិតខ្លាំងតើអូនមានចិត្តមកពីណាបើចង់ស្មោះស្នេហ៍ហើយអូនបងចាំគាត់បងអូហើយអូនអញអាចសេចក្ដីមកជឿចាំដឹងសើដែរអូនអើយកុំឲ្យគេទៅរីបីដែរស្ដីរត់ឲ្យមិនបិណ្ឌអូនជាមនុស្សរងអ្នកដែរឆ្លាតយកស្មោះទៅខូចចិត្តដឹកក៏បងមិនដល់ស្មោះអូនអើយបងយកមកឲ្យតែមានមកអូនសុំជឿនៅឯងក៏ព្រោះបងចង់ឲ្យមានអ្នកណាក៏អូនមិនអាចមានព្រៃបងធ្លាប់ធ្វើចឹងកុំយូរហើយសុំឲ្យអូនតែមានអ្នកណាសិនថ្ងៃមួយបងតបពីឈឺចង់គឺរលពេលដែរដែលចាប់ចង់ទាំងនេះទុំមកខ្លួនឯងមិនចង់ឲ្យយើងសំដែងសារព្រោះចិត្តរហ័យកំពុងតែជឿចាំសារបងដឹងលះខន់បងតែតែឲ្យបងមានមើលបងដឹងមកស្នេហ៍អូនបានតែអត់បងអូហើយអូនអញ្ញាសេចក្ដីមកជួយចង់ដឹងមិនសានដែរអូនអីអូនបាយគេទៅទៅវៃវៃដែរសេបានអញ្ញាមិនបានអូនជាមនុស្សក្រុមអ្នកដែលឆ្លាតយកច្បាស់ក៏ខុសចឹងមិនដឹងក៏បងមិនមិនប្រសអូនទៅអូនមិនមកហើយក៏តែពីមកអូនសុំចិត្តនៅអីដែរព្រោះបងចង់ឲ្យមានអ្នកណាក៏អូនមិនអត់មានព្រៃបងគ្រប់ទៅចង់បងយូរហើយសុំឲ្យអូនទៅមានអ្នកណាសេអូនអញ្ញាសេចក្ដីមកជួយចង់ដឹងសានដែរអូនអីអូនបាយគេទៅទៅវៃវៃដែរសេបានអញ្ញាមិនបានបងជាមនុស្សក្រុមអ្នកដែលឆ្លាតយកច្បាស់ក៏ចឹងមិនដឹងក៏បងមិនមិនប្រសអូនទៅអូនអញ្ញាសេចក្ដីមកជួយចង់ដឹងសានដែរអូនអីអូនបាយគេទៅទៅវៃវៃដែរសេបានអញ្ញាមិនបានបងជាមនុស្សក្រុមអ្នកដែលឆ្លាតយកច្បាស់ក៏ខុសចឹងមិនដឹងក៏បងមិនមិនប្រសអូនទៅបងយកមកឲ្យតែមានមកអូនសុំទៅឲ្យក៏អូនចង់ឲ្យមានអ្នកណាក៏អូនមិនអត់មានព្រៃអូនគ្រប់ទៅចង់បងយូរហើយសុំឲ្យអូនទៅមានអ្នកណាសេអូនគ្រប់ទៅចង់បងយូរហើយសុំឲ្យអូនទៅមានអ្នកណាសេ